សួស្តីសូមស្វាគមន៍ជាថ្មីម្ដងទៀតថ្ងៃនេះដែរបន្តពីមេរៀនថ្ងៃមុនថ្ងៃនេះខ្ញុំនឹងបង្ហាញពីOracle Database User Add-on ខ្ញុំបង្ហាញ demo មួយចំនួនទាក់ទងនឹង5ចំណុចនេះចំណុចទី1ខ្ញុំនឹងបង្ហាញនៅពីការរបៀបដែលយើងបង្កើត user នៅក្នុង Oracle Database ហើយយើង create នៅ permission មួយចំនួនទី3គឺការ create object privilege ទី4ខ្ញុំនឹងបង្ហាញពីការ create role ហើយនឹង create role ទៅឲ្យ user ឥឡូវនេះមកចំណុចទី1យើងមក create user អស់គ្នាដើម្បី create user បានយើងត្រូវ log in ជា SIS ឬ CDB privilege ខ្ញុំវាយ command create user by password and then ក្រោយ identify by នេះគឺ password ហើយคลิกថា user sub created នៅមេរៀនមុនយើងបានរៀនថាលក្ខណៈទូទៅរបស់ user ជាធម្មតា user ត្រូវមាន table space របស់វាហើយនឹង temporary table space ហើយនឹងត្រូវមានគឺថាការ storage នៅលើ data file ដោយសារ database របស់យើងមាន default table space user រួចហើយនៅពេលអញ្ចឹងខ្ញុំមិនចាំបាច់ specify table space ឲ្យ user ទេខ្ញុំគ្រាន់តែ create recommend create user អញ្ចឹង create user sub នឹងបាន create ដោយមាន table space default table space ជាមួយ user ហើយនឹង temporary table space ឈ្មោះ temp បន្ទាប់ពី create user ហើយយើងមក try login user sub ទាំងអស់គ្នាហើយខ្ញុំដាក់ connection name ឈ្មោះ user sub password sub party name OCRយើងនឹងឃើញ error នេះ pop up មកគឺថា Aura 0105គឺ user sub lack create session privilege log on denied error message នេះប្រាប់យ៉ាងច្បាស់ថា user ដែលយើង create នេះវាអត់ទាន់មាន create session ទេដូច្នេះហើយយើងមិនអាច connect ទៅឲ្យ user sub បានទេតោះតែយើង create យើង create session ទៅឲ្យ user sub ជាមុនសិនមុននឹង connect ហើយយើងមក create session យើងមក connect ម្ដងទៀតsuccess នេះគឺថាបន្ទាប់ពីយើង create session ដល់ user sub យើងនឹងអាច connect ទៅ user sub បានហើយ
connect ឃើញថាចំណុចទី1និងទី2យើងបានបង្ហាញរួចមកហើយឥឡូវចំណុចទី3ការ grant នៅ object privilege នៅពេលដែលខ្ញុំ login ជា SOC ហើយខ្ញុំ select ពីចង់ select data បើថាខ្ញុំចង់ select data ខ្ញុំ log ជា user SOC អញ្ចឹងហើយខ្ញុំចង់ដឹង data របស់ employee របស់ schema HR ខ្ញុំសាកស្វែងថាវាស្គាល់ខ្ញុំ select I from employee យើងនឹងឃើញថា table of view does not exist នៃ error ដូច្នេះហើយដើម្បីឲ្យ user SOC អាច select បានខ្ញុំត្រូវ login ជា SIS ហើយខ្ញុំនឹង grab object របស់ employee របស់ HR schema គឺ employee table grant success ខ្ញុំមក select ដងទៀតពេលនេះយើងឃើញថាយើងនឹងអាច select បានដូចគ្នាដែរដូចចំពោះ delete app តែ insert អីចឹងបើថាខ្ញុំជា user SOC ខ្ញុំចង់ update set salary ឡើងថែមឲ្យអីចឹងទៅចូល ID ស្មើ100យើងទទួលបានថា error គឺ insufficient privilege ខ្ញុំមិនអាចទៅ update table របស់ schema HR បានទេលុះត្រាតែខ្ញុំជា CTPA grant update អត់មាន success ខ្ញុំមក update ម្ដងទៀតគេថា update success ខ្ញុំអត់ commit ទេមកពេកវិញតែទី3ចប់ហើយយើងនៅទៅទី4គឺការ create role ខ្ញុំជា DBA ឥឡូវខ្ញុំចង់ create role មួយឈ្មោះថា
Vâng. Rồi, rồi, rồi. Not identified. Thì role với not identified គឺមានន័យថាខ្ញុំអត់ដាក់ password ឲ្យ role ហ្នឹងទេបើខ្ញុំទៅដាក់ password ខ្ញុំដាក់ identify by ហើយនឹង password ឥឡូវនេះខ្ញុំ revoke privilege នេះពីសុខវិញហើយខ្ញុំ revoke update ខ្ញុំ revoke success ហើយឥឡូវខ្ញុំឃើញថាខ្ញុំ log in ជាសុខខ្ញុំមក select វាអត់ដើរទេឥឡូវហ្នឹងខ្ញុំចង់ grant permission តាមរយៈ role វិញ role ខ្ញុំបាន grant ហើយខ្ញុំនឹង grant ឲ្យ grant select or permission grant update permission អានេះគោលដៅខ្ញុំគឺខ្ញុំចង់ grant object privilege ទៅឲ្យ role ហើយខ្ញុំនឹង grant role នេះទៅឲ្យ user បន្តវាមានន័យដូចគ្នានឹងខ្ញុំធ្វើមួយនេះដែរគ្រាន់តែថាបើខ្ញុំអត់ create role ខ្ញុំត្រូវ grant ហើយនឹង revoke ម្ដងមួយនៅពេលដែលខ្ញុំ create role ខ្ញុំអាច grant object ទាំងអស់តែម្ដងហ្នឹងទៅក្នុង role ហើយខ្ញុំ grant role តែម្ដងទៅឲ្យ user គឺចប់វាមានភាពងាយស្រួលហើយនឹងលឿនជាងហើយខ្ញុំ grant role grant success ហើយតបខ្ញុំនឹង grant role នេះទៅឲ្យសុខ grant role grant permission សុខ
brand role ឈ្មោះ stock commission គឺ stock តែ success ឥឡូវខ្ញុំ log in ជា stock ខ្ញុំមក select ដងទៀតខ្ញុំជា set role ឥឡូវយើង select ដងទៀតគេថាបន្ទាប់ខ្ញុំ set role មក user stock អាច select បានហើយអាច update បានចាំមើល update មើល update ទៀតអូខេចំពោះតែមួយហើយសូមចប់តែប៉ុណ្ណេះសូមតាមដាននៅ clip មេរៀនក្រោយទៀតគឺយើងនឹងនិយាយពី user profile